ម៉ែ ចាំមិនកូនយ៉ាងម៉េច ចុះរឿងទាំងអស់នេះតើកាត់ឡើងពីកាលមកម៉ែ អឺតែមិនកើតឡើងទេពីព្រោះម៉ែបារម្ភពីកូនប្រុសរបស់ម៉ែពេកងាកប្រលំបាត់ប្រលំចូលតែបែបនេះអញ្ចឹងណាម៉ែចូលស្ដីមិនដឹងកូនគេទុកយូរមកហើយ តែម៉ែគួរសួរខ្ញុំ មិនបាច់សួរទេ ខ្ញុំធំហើយណាម៉ែ អឺដឹងធំ មិនមែនទៅទេ អឺ ខ្ញុំពេញរូបពេញរាងហើយចិត្តគំនិតក៏ខ្ញុំចាស់បន្តិចដែរ ហើយឡើយម៉េច មុននឹងឲ្យខ្ញុំមានគូតែដឹងឬមកក៏ជាប់សាច់ជាប់ឈាមម៉ែគួរតែធ្វើចិត្តរបស់ខ្ញុំផង បាច់សួរត្រឹមដឹងខ្លួនឯងក៏បានដែរ ម៉ែដឹងខ្លួនឯង អេ ម៉ែមិនបានសួរខ្ញុំថាតើនៅនេះម្នាក់នេះតើខ្ញុំស្រឡាញ់ឬមកមិនស្រឡាញ់ បាច់កូនឯងស្រឡាញ់តែស្រឡាញ់ម្នាក់ឯងក៏បានដែរ ស្រឡាញ់ម្នាក់ឯងម៉ែរៀបការជាមួយនឹងទៅ អញរៀបការក៏បានអូ អូយម៉ែខ្ញុំអត់យកទេម៉ែឯងការខ្ញុំហ៎ ចំណើអើកុសលនេះកូនយកស្អីមកនិយាយនឹងកូនរាល់ថ្ងៃនេះពេញរូបពេញរាងកំឡោះស្ដោកទៅហើយមិនព្រមយកប្រពន្ធគេមកលេងដល់ផ្ទះហើយណាកូនមិនដែលឃើញស្រីណាអះចឹងទេ ខ្ញុំមិនប្រឆាំងជាមួយម៉ែទេ ឥឡូវយ៉ាងម៉េច ប៉ុន្តែម៉ែគួរតែពយាលពេលទុកឲ្យខ្ញុំមួយឆ្នាំសិន មួយជិត ស្រាប់ហើយថាម៉េចបងកសលមួយឆ្នាំយូរណាស់បង12ខែអត់ទេម៉ែខ្ញុំមិនព្រមទេ ការឥឡូវស្ការស្អែកតែម្ដងទៅបង យ៉ាងម៉េច មួយឆ្នាំវាយូរណាស់បង ការស្អែកតែម្ដងទៅ វាខ្លាចដុះផ្សិតមែនទេ មិនអញ្ចឹងទេវាខ្លាចខាស់ហ្មង បាន ចា ខ្ញុំព្រម ព្រមហ៎ ម៉ែ មកជាការស្អែកអូយ3ឆ្នាំទៀតអូអត់អត់ទេអត់ទេមួយឆ្នាំមួយឆ្នាំមួយឆ្នាំ អូយម៉ែយ៉ាងម៉េចកូនយ៉ាងម៉េចរយៈពេលមួយឆ្នាំនិង3ឆ្នាំតើកូនពេញចិត្តយកមួយណា អូយកមួយឆ្នាំមួយឆ្នាំទ្រាំ ល្អខ្លាំងណាស់បើអញ្ចឹងកុសលនេះកូនព្រមព្រៀងហើយមែនទេ ម៉ែសុំអោបតិចម៉ែញ៉ឹងទៅមិនក៏បានអោប អុយឃើញទេឃើញទេកុំអះបែបនេះមិនចូលចិត្តទេ ម៉ែ នេះកុសលពេញចិត្តមែនទេកូន ម៉ែเป็นរកគុំប្រសានណាណោះ អឺ ចរិតដូចម៉ែអញ្ចឹង អឺដូចគ្នាម៉ែ វាមិនខុសទេម៉ែ អឺ មើលទៅ អឺ ពីក្មេងម៉ែអញ្ចឹងឯងមែនទេ អឺម៉ែហាត់ជាងនឹង អើយម៉ែ អឺម៉ែច្រឡំមកទេកូនម៉ែច្រឡំ បានខ្ញុំយល់ព្រមតាមម៉ែទាំងអស់ អឺ ប៉ុន្តែទុកពេលខ្ញុំមួយឆ្នាំ អឺអឺ អស់កម្លាំងហើយទៅដីហើយ អញ្ជើញចាកូនជើញចា បងអត់ទាន់និយាយជាមួយអូនផង មានអីទៀតហើយ គឺអូនចង់និយាយជាមួយបងបែកគ្នាយូរហើយតាំងពីក្មេងៗម្លេះឥឡូវបានជួបបងហើយបងឯងចង់តិចមកខ្ញុំទៅណា សិផោះហា ចា ពីដើមមកខ្ញុំគិតថាខ្ញុំទុកនាងដូចជាប្អូនទេរបស់ខ្ញុំតែប៉ុណ្ណោះខ្ញុំមិនដែលទុកនាងធ្វើជាអនាគតរបស់ខ្ញុំទេប៉ុន្តែនេះខ្ញុំតាមម្ដាយរបស់ខ្ញុំតែប៉ុណ្ណោះទេមួយឆ្នាំទៀតខ្ញុំមិនយល់ព្រមរៀបការជាមួយនាង អញ្ចឹងមួយឆ្នាំទៀតបានខ្ញុំប៉ះពាល់បងបានទេ នេះត្រូវហើយ អូយដល់ម្លឹងបងអើយចំណៃដល់មាត់អីសិតតែឲ្យមួយឆ្នាំទៀតឲ្យចាំបានប៉ះពាល់បានងាប់ហើយ ហើយដល់យ៉ាងម៉េច អត់អីទេមិនចឹងចេញមកទៅសម្រាប់ទៅណាបងណា អើកុសលកុសលអូម៉ែម៉ែ បបួលមកម៉ែ អូម៉ែលោកកូនណាកូនម៉ែចង់ប្រាប់កូនអឺមកម៉ែកូនណាម៉ែអើចាចាមិនបាច់សម្រាប់ទេនាំប្អូនដើរលេងណាកូនណា ចាំមិននាំខ្ញុំដើរលេងហ៎ម៉ែអូយបងឲ្យចាំផង ម៉ែ ចាំម៉េចចាំម៉េច សម័យខ្លួនរបស់គេគេមិនអើពើផងប៉ុន្តែម៉ែឯងនេះអះជាងគេទៅទៀត អូយ អើពើតែកូននេះអើពើ អូយអូនចង់ទៅតាបង អើឃើញទេឃើញទេប្អូនចង់ទៅស្ទើស្លាប់ទៅហើយណាកូន ចាបងកសលធម្មតាយើងជាគូដណ្ដឹងនឹងគ្នាបងឯងត្រូវតែនាំអូននេះបញ្ចេញមុខបញ្ចេញមាត់ឲ្យអ្នកស្រុកអ្នកភូមិក្នុងអ្នកស្រុកភូមិនេះឲ្យគេស្គាល់ថាយើងនឹងជាគូដណ្ដឹង ល្អខ្លាំងណាស់កូនឃើញកូននិយាយខ្លាំងណាស់ ចា ខ្ញុំតាមសម្ដីម៉ែ អឺ ទាំងអស់ទៅចុះ ជូនប្អូនដើរលេងសប្បាយណា តើបងតាកុំឲ្យថ្ងៃខ្ពស់តន់ខ្មៅសាច់អូនអស់ហើយ ទៅទៅម៉ែលំលំបានហើយណាម៉ែកុំជ្រុលពេក ជួលយ៉ាងម៉េចកូន ចំណាប់ប្រហែលម៉ែនេះសក់7ពណ៌ទៅហើយ ម៉ែដឹងតាកូន ទៅវត្តទៅវាខ្លះទៅ អូយវាមិនតាន់ចង់ទៅទេ កុំមកចេះចាក់រុកចាក់ឈៀលខ្លាំងពេក ឃើញឯងអត់គូណាកូន ប្រយ័ត្នគេចាក់វិញទៅធ្លីដល់ពងក ងាប់ហើយនេះបរោះនៅលើភពផែនដីដូចកូនខ្ញុំដែរទេគ្រាន់តែយកប្រពន្ធទៅបាក់ខ្លាំងម្ល៉េះអឺបើសិនតែនៅពេញកំមុំណាអឺតែម៉ែយកប្តីប្រពន្ធនេះអឺឆ្លើយចាស់តែម្ដង អូយហត់ណាស់ងំកិច្ចបានពីសុភ័ក្រលោកអើយដើរទៅដល់ផ្សារទៅមញេមញក់កាច់រឹកកាច់រៀងជន់គេជន់ឯងជន់ឆ្នាំងជន់ចានរបស់គេខ្វះគេណាស់ខ្ញុំប៉ុន្តែពេលនេះខ្ញុំកិច្ចខ្លួនរួចទៅហើយចិត្តទុកថាសំណាងខ្ញុំហើយអូលោកអើយមិនក៏ម៉ែមើលឃើញមនុស្សស្រីម្នាក់នេះល្អសម្រាប់ខ្ញុំអញ្ចឹងម៉ែប្រកាសជានាំទុកឲ្យខ្ញុំហើយមិនបានទេបើកណានយឺយ៉ាងតាមផ្លូវប្រកាសជាសពស់មកតាមខ្ញុំតន់អញ្ចឹងខ្ញុំរត់គេចឲ្យឆ្ងាយតែម្ដងខ្ញុំទៅហើយ បងប្រសងពេលនេះខ្ញុំបានមកដល់ចម្ការស្នេហ៍របស់คุณទាំងពីរនាក់ហើយណាបងខ្ញុំនឹកឃើញរាល់អនុស្សាវរីយ៍ដែលពួកយើងទាំងពីរនេះបានធ្លាប់ស្បោះស្បើយនៅទីនេះចាំពេលនេះឲ្យខ្ញុំគិតយ៉ាងណាទៅបង ចំការស្នេហ៍បងអើយដឹងទេមានគេបងស្លាប់ណាស់ចិត្តតា នឹងបងបងអើយបានស្មត់សច្ចាត្រង់រៀបរាបងតាំងទេថាឈឺសាណាស់ ស្ទើរព្រះបងអើយបងលោកនិយាយអ្វីមិនឃើញសច្ចារួមក្បែរគ្នាខ្ញុំក៏ចង់មិនបាន ឥឡូវរលាអស់ហើយសើតែចំឡាយបងពីជាប្រព័ន្ធយ៉ាងខ្លី ពេលនេះតាមឲ្យរូបស្រីត្រូវអាស្រ័យប្រាប់បងយ៉ាងណាមកខាងបងមកខាងគ្រួសារបងអូនស្ទើរឈួតថាឲ្យខ្ញុំក៏ចឹងមកចង់មកគ្រាន់តែខ្ញុំឈានជើងមកដល់ទីនេះខ្ញុំទប់ទឹកភ្នែកអត់បានទេណាបងព្រោះខ្ញុំធ្លាប់បានស្បត់ជាមួយណាបងថាពួកយើងទាំងពីរនាក់នឹងនៅក្បែរគ្នាជារៀងរហូតចាំពេលនេះបើសិនជាខ្ញុំជួបបងឲ្យខ្ញុំនិយាយប្រាប់បងយ៉ាងម៉េច បកូល អូនមានរឿងអីមែនទេអូនសម្រាប់ជុំអីមែនទេហ៎ សម្រាប់ចោះព្រែកខ្ញុំណាបងអើបងអេ ចាំម៉េច នេះបងនឹកខ្ញុំដែរទេ បងនឹកអូនខ្លាំងណាស់ហើយដូច្នេះហើយបានជាកាត់ម្ដងអូននឹងណា នឹកប៉ុណ្ណាបងខ្ញុំមិនដឹងថាបងទៅទីនេះតែទេព្រោះខ្ញុំនៅក្នុងផ្ទះខ្ញុំអត់សុខណាបងខ្ញុំមកទីនេះបងដឹងទេពេលណាដែលខ្ញុំមកដល់ទីនេះខ្ញុំនឹកឃើញបងមុនគេព្រោះយើងទាំងពីរនាក់ធ្លាប់បានស្បាត់ស្បាយនៅទីនេះក្នុងចំការស្នេហ៍របស់យើងនោះឯងណាបងអឺបងអេ ចាំម៉េចមានរឿងអីមែនទេចង់និយាយជាមួយនឹងបង ខ្ញុំសុំសួរបងមួយបានទេ អូនចង់សួរសួរមកចង់ ពួកយើងទាំងពីរនាក់កំពុងតែស្លាញ់គ្នាបែបនេះឧទាហរណ៍បើសិនជាថ្ងៃណាមួយពួកយើងទាំងពីរនាក់ត្រូវបែកគ្នាបងក៏ចឹងមិនដែរ បុប្ផា ចា ចុះហេតុអ្វីក៏អូនប្រាប់ពាក្យសម្ដីប្លែកម្ល៉េះ គឺខ្ញុំចង់ ក្នុងមួយជីវិតរបស់បងនេះបងគិតថាបើសិនជាគ្មានអូនប្រហែលជាបងមិនអាចរស់នៅលើលោកនេះបានទេ បងអេតាមពិតតែណាខ្ញុំចង់សាកចិត្តបងទេខ្ញុំដឹងថាបងស្លាញ់ខ្ញុំខ្លាំងណាស់ ថោកទាបខ្លាំងណាស់កោតទៅធ្វើបែបនេះទៅកើតឡើងសិនក្តៅមកមើលក្នុងចិត្តអត់អប្រមាមិនណានឹកស្មានថានឹកស្មានថាគឺជាបុផាសោះហេតុធ្វើអីនឹកឡើងសិនក្តៅមកមើលក្នុងចិត្តអត់អប្រមា មិនណានឹកស្មានឯណាមិននឹកស្មានថាជាបុប្ផាសោះបុប្ផាកោតតែហ៊ានធ្វើទៅវើបែបនេះមិនចេះខ្មាស់មេឃមិនចេះខ្មាស់ដីមិនចេះខ្មាស់ព្រៃព្រឹក្សាមកឈរអោបគ្នាទាំងកណ្ដាលថ្ងៃបែបនេះតើវាស័ក្តិសមណាស់មែនទេសម្រាប់នាងជាមនុស្សស្រីកំមុំនោះ សំភពនេះខ្ញុំមិនយល់ទេនៅសុកសុកសំភពជាមិត្តរបស់ខ្ញុំចុះហេតុអ្វីបានជាយកដៃមកទះខ្ញុំតែគ្រាន់តែខ្ញុំឈរនិយាយជាមួយនឹងបងកសោនតាហេតុអីខ្ញុំត្រូវចាំបាច់ខ្មាស់មិនខ្មាស់ដៃខ្ញុំមិនយល់ទេ ពិតមែននេះមិនយល់មែនទេបើសិនជាបុប្ផាមិនយល់ទេនោះយើងនឹងបញ្យល់ឯងនេះបានយល់ហើយក៏បានដឹងឲ្យបានច្បាស់នៅក្នុងពេលឥឡូវតែម្ដងបងកុសលជាមួយនឹងសភ័សយើងនេះគឺជាគុណដឹងនៅតែថ្ងៃប្រកាសតែប៉ុណ្ណោះយើងឈឺចាប់ណាស់មិត្តភក្តិដែលយើងខំស្រឡាញ់រាប់អានជាពិសេសកាលពីសម័យនៅរៀនយើងស្រឡាញ់នឹងគោរពឯងខ្លាំងណាស់គឺជាមិត្តភក្តិរបស់យើងតែទីបំផុតឯងលុកថ្លើមគុណដឹងបែបនេះ មនុស្សដូចជាយើងនេះអ្វីដែលយើងស្អប់អ្វីដែលយើងខ្ពើមបែកជាមកចំលុចមនុស្សល្អដូចជាឯងទៅវិញគួរឲ្យខ្មាស់គេទេ ឈប់សិនសំភពស្ដាប់ខ្ញុំនិយាយសិនរាល់ពាក្យសម្ដីដែលសំភពបាននិយាយនេះគឺជារឿងពិតមែនទេ មិនមែន ខ្ញុំសុំទោសព្រោះខ្ញុំអត់ដឹងខ្ញុំអត់ដែលដឹងពិតមែនបងអសល បើឃើញលើកដៃសុំទោសទៅហើយថ្ងៃមុខថ្ងៃក្រោយកុំធ្វើទង្វើអបល័កបែបនេះឲ្យយើងឃើញ អត់អីទេខ្ញុំសុំពេលនិយាយជាមួយនឹងកសលតែបន្តិចទេបងធ្វើបែបនេះដាក់ខ្ញុំធ្វើអីបើសិនជាបងមានកូនដល់ដឹងរងតែចាំថ្ងៃរៀបការបងឯងបោកចិត្តខ្ញុំធ្វើអីបងឯងធ្វើឲ្យខ្ញុំលងធ្វើឲ្យខ្ញុំស្រឡាញ់បងឯងខ្លាំងធ្វើអីពេលនេះបើសិនជាអសុភអត់បានមកដល់ទីនេះទេខ្ញុំមិនដឹងរឿងទេខ្ញុំសូមបងឯងខ្លាំងណាស់ ទៅឲ្យបាត់មុខវត្តរបស់យើងទៅកុំឲ្យយើងវាយខ្លាំងថែមទៀតមិត្តភក្តិស្រឡាញ់រាប់អានខ្លាំងណាស់បែរជាបើលោកថ្លើមរបស់ឯងបែបនេះទៅវិញមកកសលហេតុអីក៏បងធ្វើអញ្ចឹងចំពោះខ្ញុំ ឆ្ងាញ់ណាស់មែនទេ ពិតមែន ពីមួយកន្លែងទៅមួយកន្លែងខ្ញុំមិនដែលឃើញនាងសប្បាយចិត្តទេ នាងតែងតែមានការក្តៅក្រហាយដែលក្នុងខ្លួនជានិច្ចសំផស្ស ចា អបាញ់មិញនេះបបហាននាងគ្មានដឹងអ្វីទាំងអស់ហើយនាងបានយកដៃទៅតាក់កំភ្លៀងគេមួយមួយដៃនេះគឺហាក់បីដូចជាមើងងាយគេទាំងស្រុងឥឡូវពេលនេះខ្ញុំចង់ឲ្យសំផស្សទៅសុំទោសបបហា ថាម៉េចអំបញ្ញមិញនេះបងយល់ថាខ្ញុំគឺជាអ្នកខុសមែនទេ ត្រូវហើយ ព្រោះខ្ញុំមានឈ្មោះជាគូដណ្ដឹងរបស់បងសម្រាប់បុប្ផាវិញនោះគឺជាអ្នកដតីត្រឹមតែជាសង្សារមិនមែនជាអនាគតនោះទេរឿងអ្វីដែលឲ្យខ្ញុំនេះទៅសុំទោសគេខ្ញុំមិនខុស បានន័យថាសម្ដីបុបបុផាដែលគេនិយាយដោយស្លូតបូតជាមួយនឹងនាងបើជានាងប្រើពាក្យគំរោះគំលែកដាក់គេថែមទាំងវាយគេទៀតផងឥឡូវនេះខ្ញុំឲ្យនាងទៅសុំទោសគេនាងមិនទៅមែនទេ ខ្ញុំមិនទៅ ខ្ញុំស៊ូមឡើងទៀតតែនាងទៅមិនទៅ ខ្ញុំមិនទៅ បានបើសិនជាមិនទៅទេខ្ញុំជាអ្នកទៅសុំទោសបុផាចំនួននាងសោះ ទេទេបងកសលឈប់បធោបងកសលចាំខ្ញុំផងបងខ្ញុំទៅហើយ ពធតើខ្ញុំត្រូវជួបរឿងអីទៀតទៅមុខទេបងកុសលហេតុអីបានជាបងធ្វើបែបនេះខ្ញុំជឿចាប់ណាស់មកខ្ញុំទទួលយកមិនបាន ជីវិតខ្ញុំបានកើតឡើងច្រើនណាស់ខ្ញុំសាងអ្វីខុសបានជាដាក់ទោស រាប់អត់យ៉ាងកំហុសមកលើរូបខ្ញុំគិតណាយ៉ាងមកខ្លួននឹងខ្ញុំមើលស្នាខ្សែ សន្យាឥឡូវពុំមានគូដណ្ដឹងរួចហើយចិត្តណាស់បង ស្ទើឈួនទៅចង់ហេតុណាមិនណាលាក់មកលើរូបខ្ញុំបេះដូងឈឺក្តៅគុំម៉ែធ្លាក់លើខ្ញុំ បញ្ហាច្រើនណាស់ខ្ញុំប្រជុំបងខ្ញុំមិនទាន់និយាយរឿងខ្ញុំប្រាប់បងទេបែរជាខ្ញុំបានទទួលរឿងពីបងទៅវិញអស់ខ្ញុំស្លាប់នៅល្អជាងទេវតាអើយអស់ខ្ញុំរស់ទៅមុខធ្វើអីទេមួយឆាកជីវិតនេះខ្ញុំគ្មានក្តីសុខនឹងគេមែនទេ បើសិនជាបងមិនកូនដល់ដឹងរត់ខ្ញុំនឹងសម្រេចចិត្តខ្ញុំតបទេ បាននិយាយបញ្ជាក់ខ្លួនគេថាគេគឺជាគូដណ្ដឹងរបស់បងម៉ែគឺជាចាស់ទុំដើម្បីទុកដាក់តែប៉ុណ្ណោះប៉ុន្តែបងមិនដឹងខ្លួនទេអ្វីដែលបងស្រឡាញ់អូន2ឆ្នាំមកហើយគឺបងមានតែអូនម្នាក់តែប៉ុណ្ណោះ បានហើយបងបងឈប់និយាយទៅខ្ញុំអត់ចង់ស្ដាប់ពាក្យសម្ដីបងនិយាយទៀតទេព្រោះសុភ័ណ្ឌបានបញ្ជាក់ច្បាស់ណាស់ពេលនេះបងរងចាំតែថ្ងៃរៀបការប៉ុណ្ណោះហើយខ្ញុំក៏មានរឿងប្រាប់បងដែរបើសិនជាបងហ៊ានធ្វើបែបនេះហើយពេលនេះពុកម៉ែរបស់ខ្ញុំកំពុងតែ ឲ្យខ្ញុំរៀបការជាមួយនឹងប្រាប់អត់ទេខ្ញុំនឹងធ្វើតាមគាត់ខ្ញុំមិនឲ្យគាត់ពិបាកដោយសារតែខ្ញុំទេ បែកគ្នាបែកបន្តិចមិនបានទេសូម្បីតែមួយនាទីក៏ណាត់ឲ្យជប់គ្នាដែរមែនទេហ៎អត់កេខ្មាស់ សុភ័ក្រ យ៉ាងម៉េច វាដូចជាជ្រុលពេកហើយណាអំបាញ់មិញនេះ យ៉ាងម៉េច ខ្ញុំមិនតន់ដៃឯងទេ ណែមួយក៏ភ្លៀងអំបាញ់មិញវាស្ទើរណាស់សម្រាប់ស្រីមុខក្រាស់ដូចជាឯងនេះបើអញ្ចឹងណាតើតែយក10ក៏ភ្លៀងទេទៅបានវាត្រឹមត្រូវ ខ្ញុំមកក្រាស់មែនទេ អើ មិនអីទេ ស្អីដែលតាមប្តីគេអត់កេខ្មាស់អូយអញទៅបាញ់ ខ្ញុំប្រាប់ឲ្យច្បាស់ណាខ្ញុំគិតថាឯងជាមិត្តភក្តិរបស់ខ្ញុំ អញទៅអញ អត់តន់ងាប់ទេ អូយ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 ចុះមានស្អីគេនៅក៏ខ្លាំងផ្លែលោកអើយអូយរៀងស្រួលខ្លួនបន្តិចអត់ជួយអញសោះអូយបងកសលហើយបងឯងឈោមកគេបាយអូនចឹងបង វាល្មមល្មមគេវាយម្ដងហើយ គេវាយម្ដងណាគេវាយឡើងចង់បែកមុខបែក ឈឺមែនទេ តើគេអស់ហើយ សឿអត់ឈឺមែនទេ ឈឺ ចុះត្រង់អាពេលវាយគេនោះតែគេឈឺទេ ខ្ញុំវាយតែមកកំភ្លៀងទេនេះវាជន់កវាដកស្លាប់ដកអណ្ដាតខ្ញុំទៀតណាបងចា អត់បាញ់បាញ់នេះពេលដែលបុផាកំពុងតែវាយនាងខ្ញុំស្ទើរតែលើកលៀបម្រាមដៃ10 អូយបងអាចកាត់ជើងខ្ញុំទេអី បនត្រន់ឲ្យនេះឆាប់ងាប់ អូយបាច់តែយាយអញ្ចឹងខ្ញុំជាគូដណ្ដឹងប្រពន្ធរបស់បងណា ពួកនេះអាក្រក់ពេក មិនបានទេបើសិនជាបងឯងនេះហ៊ានតែទៅតាមនាងនោះខ្ញុំនឹងទៅប្រាប់ម៉ែភ្លាមឲ្យរកគេទៅធေါ်ឲ្យខ្ញុំ អញ្ចឹងមែនទេ ចា អាងអីប្រាប់ម៉ែមែនទេ មិនមែនខ្ញុំមិនសុខចិត្តទេ ខ្ញុំប្រាប់នាងណាបើកាលណាដែលនាងធ្វើទង្វើអ្វីដែលហួសហេតុពេកធ្វើឲ្យខ្ញុំមិនទ្រាំមិនបានប្រហែលជាមួយជីវិតនេះនាងមិនបានមើលមុខខ្ញុំជានាងរហូត ហេតុអីក៏ទៅជាបែបនេះទៅ បើ វិញ សិនជានាងចេះយល់យកនៅទង្វើអ្វីដែលខុសអ្វីដែលត្រូវក្រែងបានមើលមុខរបស់ខ្ញុំតែថ្ងៃខាងមុខខ្ញុំមិននិយាយមួយនេះ អុយបងកសលបងកសលបងចាំខ្ញុំផងហើយនេះក៏បងធ្វើបែបនេះគេវាយខ្ញុំចង់ដាច់ខ្យល់តើឲ្យបងឯងឈោមើលអត់ជួយខ្ញុំទេ មែនហើយអ្នកនាង ណែ គេវាយអ្នកនាងប៉ុណ្្នឹងហើយលោកប្រុសអត់ជួយអ្នកនាងសោះ អើហើយមិនខ្ជុចឯងហ្នឹងមិនត្រឹមតែមិនជួយទេថែមតែវាយអញថែមទៀត អូយខ្ញុំវាយដល់អ្នកនាងខ្ញុំវាយទេចឹងខ្ញុំបាក់ឈ្នះឥឡូវអ្នកនាងបងព្រះអង្គយូរទៅប្រាប់អ៊ំស្អីមក មែនហើយរឿងនេះមានតែម៉ែក្មេករបស់យើងទេដែលអាចដោះស្រាយចេញដូច្នេះថ្ងៃនេះបើសិនជាយើងមិនបានការជាមួយនឹងបងកុសលទេនោះអ្នកណាក៏មិនបានបងកុសលធ្វើជាប្តីជាដាច់ខាត មែ តោះ នហើយអ្នកនាងតើអ្នកនាង ចិញ្ចៀនមួយវងនេះគាត់បានឲ្យមកខ្ញុំខ្ញុំមិនអាចថែរក្សាចិញ្ចៀននេះបានទៀតទេខ្ញុំនឹងយកឲ្យលោកវិញទាំងអស់ខ្ញុំប្រគល់ឲ្យទាំងអស់ខ្ញុំមិនឲ្យជាប់ដាក់ជាប់នៅក្នុងចិត្តរបស់ខ្ញុំទៀតទេខ្ញុំប្រធ្វើតាមបំណងតាំងស្មារតីឲ្យល្អណាស់បំផែយកចិញ្ចៀនទៅប្រគល់ឲ្យគេវិញធ្វើជាមនុស្សស្រីដែលរឹងមាំបំផុតចាប់សម្រាប់ទឹកភ្នែក បងមកហើយបងស្ដាប់លឺអស់ហើយអំបាញ់មិនអូននិយាយថាចិញ្ចៀនមួយវងអូនចង់បកគលឲ្យបងវិញមែនទេ មែនព្រោះចិញ្ចៀននេះជារបស់មានតម្លៃសម្រាប់បងណាស់ក៏ប៉ុន្តែខ្ញុំមិនអាចថែរក្សាខ្ញុំមិនអាចទុកក្បែរខ្លួនរបស់ខ្ញុំទៀតបានទៀតទេបងយកទៅវិញចុះថែរក្សាឲ្យបានល្អព្រោះចិញ្ចៀននេះមិនស័ក្តិសមខ្ញុំជាអ្នកពាក់នោះទេ បងពាក់ឲ្យគូននឹងរបស់បងជឿ ជប់សិនអ្វីដែលបងជូនអូនបងមិនអាចទទួលយកបានទេអូនទទួលជាជាតិនេះទុកវិញចោលតើអូនមានរឿងអីអូនឆាប់និយាយប្រាប់បងមក មិនអីទេពេលនេះបងនេះខ្ញុំនឹងនិយាយប្រាប់លោកឲ្យតទៅអស់ការដែលខ្ញុំប្រកល់ចិញ្ចៀនឲ្យទៅវិញនេះខ្ញុំសម្រេចចិត្តច្បាស់ហើយខ្ញុំនឹងរៀបការជាមួយឆាវ័ន ថាម៉េច ពេលនេះពុកម៉ែរបស់ខ្ញុំបានយល់ព្រមហើយការដែលខ្ញុំធ្វើបែបនេះក៏ព្រោះតែបងបងក៏មិនបានស្មោះត្រង់ជាមួយនឹងខ្ញុំដែរបងមិនគួរតែដឹងរួចហើយឲ្យខ្ញុំធ្វើយ៉ាងម៉េច ទេបងផាស្ដាប់បងសិន ខ្ញុំអត់ស្ដាប់បង បង ទេខ្ញុំអត់ស្ដាប់បងទេ អូនមិនអាចទៅរៀបការជាមួយឈប់វ័នបានទេ